ចាសសូមអរគុណដល់ទឹកដោះគោប៉ាឆោទឹកដោះគោប៉ាឆោគឺជាទឹកដោះគោស្រស់100%នាំចូលពីប្រទេសថៃចាសជំនួយភ្នែកឲ្យភ្លឺថ្លាជំនួយការចងចាំបានល្អជួយឆ្អឹងរឹងមាំនិងការលូតកម្ពស់ពិសេសគឺជួយទប់ស្កាត់រាល់ជំងឺផ្សេងផ្សេងដូចជាអរគុណនៅផលិតផលបន្តគឺនំពងទាម៉ាហេរ៉ូជានំពងទាដែលនាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាហេរ៉ូញ៉ាំហើយឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត